ភាគទី23 ខណៈពេលសង្គ្រាមរវាងស្វាមនុស្សនិងព្រះនាងនាគល្វោទាំង500ត្រូវបានធូរស្រាលឡើងវិញដោយសារវត្តមានព្រះកៅរាជមកដល់ជាមួយស្ដេចប្រជុំនាគជាព្រះបិតានោះបរិយាយពីស្ដេចប្រជុំនាគព្រះប្រជុំវង្សដែលស្រឡាញ់បុត្រីគឺព្រះកៅនាគកុម្ពណោជាងកែវភ្នែករបស់ទ្រង់ទៅទៀតទ្រង់មើលថែបុត្រីមិនដែលត្អូញត្អែរម្ដងណាឡើយព្រោះជាព្រះកៅរាជមានប្រជជន50ទៅ60ព្រះវស្សាក៏ដោយចំពោះព្រះប្រជុំវង្សវិញគឺគិតថានៅក្មេងខ្ចីណាស់ព្រោះនៅឋានប្រជុំនាគវិញកូននាគដែលមានអាយុ1000ឆ្នាំនៅប្រឡែងលេងជាមួយព្រះបិតាព្រះមាតាលេងបៃលុកបៃលនៅឡើយទេទ្រង់មិនដេចនឹងដាច់ចិត្តបណ្ដែតបណ្ដោយឲ្យព្រះកៅនាគដោះស្រាយសង្គ្រាមនគរតែអង្គឯងបានទៅពេលនោះទ្រង់បានប្រែក្លាយជានាគវាមកកាន់ព្រះកៅរាជរង្វេលលើកបុត្រីឡើងរហូតបានគង់ប្រថាប់លើរង្វេលភ័ណ្ឌរបស់ទ្រង់រួចប្រក់ព្រះកៅនាគកុម្ពណោជាម្លប់ព្រះនេតស្ដេចនាគសម្លឹងទៅពលស្វាមនុស្សបើហ៊ានតែភេលីណាមួយចង់បៀតបៀនទ្រង់នឹងខ្ជាក់ពលសេនាតាមមាត់របស់ទ្រង់ទៅចាប់កាត់ទោសតែម្ដងពលភេលីឬពលស្វាមនុស្សគ្រប់អង្គឃើញនាគប្រក់ព្រះកៅរាជនៅនឹងមុខក៏នាំគ្នាហៅទ្រង់ថាព្រះនាងនាគជាម្ចាស់គ្រប់គ្រងនគរស្រីល្វគ្រប់គ្នាព្រះកៅរាជមានពុតដីកាថាមនាពីលីទាំងឡាយដល់ចម្រើនជីវិតសិក្ខារធម៌គឺមិនទៀងទេពេលនេះពួកមនាពីលីជាស្វាមនុស្សតែតទៅអនាគតនឹងក្លាយជាមនុស្សពេញលក្ខណៈដោយការលះបង់អំពើអាក្រក់លះបង់ការកាប់សម្លាប់លះបង់ការលោភលន់ហើយមកសាងអំពើល្អឡើងវិញនោះនឹងបានសម្រេចជាមនុស្សល្អស្អាតបាតជាមិនខានមេទ័ពស្វាតបវិញថាព្រះនាងជាទីគោរពព្រះនាងពិតជាមានព្រះនាងដឹងចិត្តទូបង្គំដែលពិតជាមានប្រាថ្នាចង់ខ្លាចជាមនុស្សល្អសង្ខារមែនក្រាបទូលតែជីវិតសិក្ខារធម៌អាចផ្លាស់ប្ដូរទូបង្គំនិងកូនចៅចំនួនក្រោយនេះបានទៅជាមនុស្សសង្ខារមែនទូបង្គំសុខចិត្តលះបង់អំពើអាក្រក់មកសាងអំពើល្អវិញហើយក្រាបទូលព្រះកៅរាជតបវិញថាត្រឹមត្រូវណាស់មនាពីលីការយកពុទ្ធធាំងធម្មយ៉ាងព្រមចារីរាងមកជាទីពឹងទីរលឹកអំពើល្អនឹងកើតមានចូលទៅក្នុងដួងហឫទ័យដ៏ជ្រះថ្លាហើយអាចលាងសម្អាតអំពើមិនល្អចេញទៀតផងតថាគតនឹងឲ្យព្រះសាវកកៅចារីដង្ហែក្របពូជបន្លែផ្លែឈើគ្រប់មុខរបស់នគរតថាគតផ្ដល់ឲ្យទៅនគរកំដែងដែលជានគរស្វាមនុស្សបន្ទាប់មកនឹងផ្ដល់ការបង្រៀនដាំដុះឲ្យអ្នកទាំងអស់គ្នាផងដែរមេទ័ពពីលីឆ្លើយថាអូសូមអរគុណណាស់ព្រះនាងនេះព្រះនាងនេះដើម្បីនិយាយពួកទូបង្គំដឹងកំហុសដែលខ្លួនបានសាងខុសធ្ងន់ណាស់លើនគរព្រះនាងពួកទូបង្គំមានចិត្តជ្រះថ្លាចង់សាងផ្ទះឲ្យព្រះព្រហ្មចារីសាវកព្រះនាងនេះទាំង500បានពុំបុជាមលុបត្រជាហើយក៏ដើម្បីការលុបលាងទុំទូបង្គំផងដើម្បីសាងអំពើល្អថែមទៀតផងក្រាបទូលព្រះកៅរាជតបថាប្រពៃណាមនាពេលីការធ្វើទានដល់សាវកព្រហ្មចារីរបស់តថាគតគឺជាបុណ្យដ៏មានតម្លៃក្រៃលែងមេទ័ពស្វាតបវិញថាព្រះនាងនេះជាទីពឹងទូបង្គំមានតែចំណងតតូចមួយគឺពួកទូបង្គំចង់មានឈ្មោះជាប្រវត្តិសាស្ត្រសាងអំពើល្អនៅនគរព្រះនាងផងក្រាបទូលដែលពួកទូបង្គំនឹងសាងជំរកឬផ្ទះធំធំមាំឲ្យព្រះនាងកាចារីចំនួន500បានជ្រកជាម្លប់ដំបូងនេះបាននគរព្រះនាងមានកូនចៅចំនួនក្រោយមុននឹងសាងផ្ទះសាងរោងសាងរបស់ជ្រកកោនអ្វីមួយសូមឲ្យធ្វើពិធីនឹករលឹកអំពីប្រវត្តិសាស្ត្រដែលជាលីជាស្វាមនុស្សនេះខំសាងផ្ទះដំបូងឲ្យនគរព្រះពុទ្ធទី3ជាព្រះនាងនេះផងក្រាបទូលព្រះកៅរាជតបវិញថាតថាគតយកព្រមតាមសំណានេះពិធីនឹករលឹកនេះនឹងមានឈ្មោះថាក្រមពលីដែលមានន័យថាក្រិតក្រមច្បាប់របស់ពលីពលស្វាមនុស្សលើកដៃប្រណម្យអរព្រះគុណថ្វាយបង្គំគ្រប់អង្គក្រមពលីសរសេរថាកជុញរម៉ពស្រអាលោស្រអ៊ីអានថាក្រមពលីពាក្យក្រមពលីនេះត្រូវកូនចៅចំនួនក្រោយហើយយូរទៅដល់10ថ្ងៃទៅជាពាក្យថាក្រមពលីទៅវិញ